ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញក្បួនប្រឡាក់សាច់គោឆ្ងាញ់លេខ1ចាសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅចាគ្រឿងផ្សំរួមមានសាច់គោផុយចំនួន3គីឡូអំបិល50ក្រាមស្ករអំពៅឬស្ករស300ក្រាមម្សៅស៊ុប1ស្លាបព្រាកាហ្វេខ្ទឹមស1មើមធំទឹករំដេងស្រស់10ស្លាបព្រាបាយម្រេចគ្រាប់1ស្លាបព្រាបាយម្ទេសហុយកន្លះស្លាបព្រាបាយប្រេងខ្យង2ស្លាបព្រាបាយនិងស្រាសម្រាប់ធ្វើម្ហូប3ស្លាបព្រាបាយចានេះគឺជាសាច់គោអាមេរិកកាំងចាចំនួន4គីឡូចា4គីឡូជាងណាតែខ្ញុំអត់ចាំថា4គីឡូប្រហែលការដែលទិញហ្នឹងគឺអ្នកលក់គាត់ប្រាប់ខ្ញុំថា4គីឡូកន្លះអញ្ចឹងខ្ញុំអត់បានថ្លឹងទៀតទេខ្ញុំបានកាត់ថងមកអញ្ចឹងដោយសារតែវាសាច់ហ្នឹងដុំធំហើយខ្ញុំបកកក្នុងទូកកអញ្ចឹងនៅពេលដែលខ្ញុំទុកឲ្យវារលាយបន្តិចវារាងពណ៌រៀងកម្ៅក្រហមកម្ៅចាអញ្ចឹងគឺខ្ញុំអត់លាងទឹកទេចាការដែលយើងប្រឡាក់សាច់គោឬក៏ធ្វើសាច់គោគឺទាមទារសាច់គោដែលស្អាតអត់មានជាប់ជាតិទឹកអញ្ចឹងបើសិនជាជាប់ជាតិទឹកសាច់គោនឹងជូរពេលដែលយើងធ្វើជាសាច់ងៀតឬក៏សាច់ប្រឡាក់វានឹងឆាប់ជូរចាអញ្ចឹងខ្ញុំកាត់យាវកាត់ខ្លាញ់អីចេញចាហើយខ្ញុំវះវាជាប្រទេសចានេះគឺជារបៀបដែលខ្ញុំវះសាច់គោហ្នឹងណាហើយសាច់គោហ្នឹងគឺយើងដឹងទេសាច់គោអូស្ត្រាលីឬក៏សាច់គោអាមេរិកកាំងគឺវាផុយប៉ុន្តែរសជាតិបើនិយាយពីភាពផ្អែមវាចាញ់សាច់គោខ្មែរយើងខ្ញុំប្រើសាច់គោផុយចាអញ្ចឹងបងប្អូនបើប្រើសាច់គោខ្មែរឆ្ងាញ់ជាងហើយវាផុយវាអត់សូវផុយប៉ុន្តែវាឆ្ងាញ់ជាងមានជាតិជាងណានេះគឺសាច់គោរបៀបហ្នឹងហើយខ្ញុំកាត់វាជាប្រទេសចំណែកសាច់យាវនេះបងប្អូនដឹងស្រាប់ហើយគេហៅថាខ្លាញ់ឬក៏សរសៃវាហ្នឹងគឺខ្ញុំកាត់វាទុកហើយជ្រក់ថង់ទុកស្លម្ជូរគ្រឿងចាអញ្ចឹងខ្ញុំបកកវាខ្ញុំដាក់ថង់អញ្ចឹងខ្ញុំកាត់វា1គីឡូចេញពេលដែលខ្ញុំវះទៅគឺខ្ញុំទុកតែ3គីឡូសម្រាប់ប្រើការអញ្ចឹងសាច់ដែលទុកស្លម្ជូរគ្រឿងហ្នឹងគឺ1គីឡូហ្នឹងសាច់ប្រឡាក់សល់តែ3គីឡូណាខ្ញុំចង់បញ្ជាក់ថងចំណុចហ្នឹងខ្ញុំដាក់វានៅក្នុងទូកកអញ្ចឹងបងប្អូនវះយាវវះអីទុកនៅខ្ញុំទៅចានេះដល់ពេលដែលយើងវះហើយគឺវះវាជាបដោយក៏បានជាតឹងក៏បានដែរបងប្អូនស្រេចចិត្តលើចិត្តបងប្អូនហើយវះវាកម្រាស់ប៉ុន្មានក៏បានដែរបើយើងជួយចិត្តញ៉ាំឲ្យសល់ឈាមយើងវះវារៀងក្រាស់បន្តិចទៅបើមិនចូលចិត្តឈាមយើងវះរៀងស្ដើងតិចទៅចានេះគឺជារំដេងស្រស់អញ្ចឹងរំដេងស្រស់ហ្នឹងខ្ញុំលាងទឹកស្អាតដែរណាបងប្អូនហើយខ្ញុំកាត់ក្បាលកាត់កតុយចេញចាហើយខ្ញុំអត់មានកោសសបកវាទេគឺខ្ញុំលាងវាស្អាតហើយអញ្ចឹងបងប្អូនអាចយករំដេងប៉ុន្មានក៏បានដែរខ្ញុំប្រើពីមើមចាហើយខ្ញុំជូតត្បាល់ហ្នឹងឲ្យស្អាតខ្ញុំបុកវាឡើងម៉ត់ហើយចំណែកខ្ទឹមសគឺខ្ញុំបុកវាទូទៅមួយមើមធំហ្នឹងហើយខ្ញុំបកសបកវាចេញនិយាយទៅពេលខ្ញុំធ្វើការហ្នឹងគឺខ្ញុំប្រើกระดาษជូតត្បាល់ហ្នឹងគឺខ្ញុំអត់ប្រើលាងត្បាល់ទេខ្លាចជាប់ជាតិទឹកណាអញ្ចឹងចំណុចសំខាន់នៃការប្រឡាក់សាច់គោហ្នឹងធ្វើសាច់គោងៀតក្តីប្រឡាក់សាច់គោឲ្យឆ្ងាញ់ក្តីគឺកុំឲ្យមានជាប់ជាតិទឹកណាហើយខ្ញុំប្រើម្រេចហើយប្រើម្ទេសហុយបងប្អូនប្រើម្ទេសស្រស់ក៏បានដែរអត់ជាបញ្ហាអីទេចំណែករំដេងដែលខ្ញុំបុកហ្នឹងគឺខ្ញុំចុងក្រោយមកគឺខ្ញុំពូតយកទៅទឹកមកប្រើបើបងប្អូនចង់ប្រើទាំងរំដេងសាច់រំដេងក៏បានដែរវាអត់ជាបញ្ហាតែបើយើងប្រើទឹករំដេងទៅវាអត់មានជាប់កតិចអញ្ចឹងទៅក្មេងៗញ៉ាំអីវាអត់ទៅមាត់ទៅអីអញ្ចឹងណាហើយអ្នកខ្លះគេអត់ចូលចិត្តកាករំដេងតិចជាប់សាច់គោខ្ញុំប្រើអំបិលចាខ្ញុំប្រើអំបិល50ក្រាមកន្លះខាំណាហើយនឹងស្ករអំពៅចំនួន300ក្រាមគឺ3ខាំ
chấm pua sạch cô Americ nâng bờ nẹt khác cái chui chật ám ai đã 350 gram bànแต่เนี่ยได้กว่าจูจะไปแอมก็อาจไปถอยอย่าไปถอยสกอตามหนึ่งบานจ้าnhóm ប្រើប្រេងខ្យង 2 ស្លាបព្រាបាយដែរណាបងប្អូនให้ម្សៅស៊ុប 1 ស្លាបព្រាកាហ្វេមិញណាហើយនឹងស្រាសម្រាប់ធ្វើម្ហូបចំនួន 3 ស្លាបព្រាបាយទឹករំដេងខ្ញុំដាក់ដំបូងគឺ 5 ស្លាបព្រាបាយចាហើយខ្ញុំច្បល់វាចូលនិយាយទៅខ្ទឹមសបងប្អូនចង់ចិញ្ច្រាំក៏បានដែរតែខ្ញុំដំទូអញ្ចឹងណាហើយឈាមសាច់គោឈាមអីកុំចោលយើងចាក់ប្រឡាក់ចូលគ្នាទាំងអស់ចាគោវាចូលគ្នាហ្នឹងយើងប្រឡាក់កុំឈប់ដៃរយៈពេលយ៉ាងហោចហ្នឹងក៏5នាទីដែរណាបងប្អូនកុំដើរទៅណាច្បល់វាចូលគ្នាច្បាច់វាថ្នមដើម្បីឲ្យវាចូលជាតិជាមួយនឹងគ្រឿងទាំងអស់ហ្នឹងណាចំពោះបងប្អូនខ្លះប្រហែលជាគិតថាផ្អែមខ្ញុំចង់បញ្ជាក់ថាបើបងប្អូនអត់ចូលចិត្តផ្អែមបថយពូសាច់គោនេះគឺជាក្បួនប្រឡាក់សាច់គោឆ្ងាញ់បើបងប្អូនគិតថាផ្អែមពេកបថយសាច់ចិត្តបងប្អូនតែក្បួនរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងតដូនតាច្រើនចំនួនទៅហើយចាហើយជាចុងក្រោយហ្នឹងគឺខ្ញុំថែមទឹករំដេងចំនួន 5 ស្លាបព្រាបាយទៀតចំពោះទឹករំដេងហ្នឹងបងប្អូនចង់ដាក់ប្រមាណក៏ស្រេចចិត្តបងប្អូនបើអត់ចូលចិត្តក្លិនខ្លាំងបថយក៏បានដែរណាហើយគោច្បល់ចូលវាចូលគ្នាទៅបងប្អូនឃើញទេពេលដែលយើងប្រឡាក់ហើយទុកវាប្រហែល5នាទីពណ៌វានៅតែស្រស់ស្អាតដដែលណាចាមើលបងប្អូនចាចំពោះក្បួននេះខ្ញុំឲ្យយកតែសាច់គោប្រភេទផុយទេសាច់ប៊ីស្ទឹកឬក៏សាច់គុំកតុយឬក៏សាច់គេហៅថាសាច់របៀបថាច្រឡកក្នុងណាសាច់គោវាមានសាច់ច្រឡកចាច្រឡកក្រៅច្រឡកក្នុងវាផុយច្រឡកក្រៅក៏វាផុយដែរតែវារៀងអត់សូវផុយដូចច្រឡកក្នុងចាហើយខ្ញុំរុំថង់ដាក់ក្នុងចានផ្ទេសាច់គោដាក់កធុននឹងឲ្យរុំថង់ឲ្យខ្លះសេរយៈពេល1ម៉ោងក្នុងទូទឹកកកបើបងប្អូនអត់មានទូទឹកកកប្រើអាឡាំងទឹកកកហ្នឹងអាឡាំងដាក់ទឹកកកធុងទឹកកកក៏បានដែរធុងហើយបន្ទាប់ពី1ម៉ោងមកគឺខ្ញុំដាំខ្ទះដាក់ប្រេងឆាតែបន្តិចទេបងប្អូនប្រហែលជា1ស្លាបព្រាបាយហើយភ្លើងខ្ញុំប្រើកម្ដៅខ្លាំងណាចំពោះការចៀនសាច់គោគឺយើងត្រូវចៀនឲ្យលឿនដោយប្រើកម្ដៅខ្លាំងពេលខ្ទះក្ដៅខ្លាំងចាំដាក់ចូលតែម្ដងបងប្អូនចង់អាំងឲ្យនឹងខ្ជុំរឹតតែឆ្ងាញ់ចាចំពោះសាច់គោអាចចៀនដាក់ភ្លើងខ្សោយទេបើដាក់ភ្លើងខ្សោយវានឹងធ្វើឲ្យសាច់គោស្វិតណាអញ្ចឹងយើងត្រូវដាក់ភ្លើងឲ្យខ្លាំងហើយប្រេងកុំដាក់ប្រេងឆាច្រើនពេកហើយគោវិលដូចខ្ញុំចេះបងប្អូនដើម្បីយកពណ៌លើសាច់គោអញ្ចឹងសាច់គោរបស់យើងខាងក្នុងគឺវានៅមានជាតិ juicy បានន័យថាវាមានជាតិសំណើមចាអញ្ចឹងបងប្អូនឃើញពណ៌វាចាប់ផ្ដើមស្អាតបដើហ៎ចានេះដោយសារតែមានបងប្អូនជាច្រើនក៏បានសនំពោសុំក្បួនសាច់គោឆ្ងាញ់អញ្ចឹងចាំវីដេអូក្រោយខ្ញុំនឹងចេញក្បួនសាច់មាន់ឆ្ងាញ់វិញម្ដងណាបងប្អូនឃើញបដូរពណ៌បន្តិចម្ដងសុំទោសបងប្អូនដោយសារកាមេរ៉ាខ្ញុំថតរៀងឆ្ងាយហើយខ្ញុំស៊ូមណាអញ្ចឹងពណ៌ឃើញស្អាតឥឡូវខ្ញុំទាញកាមេរ៉ាមកជិតថតឲ្យជិតឃើញពណ៌ពិតរបស់វាគឺពណ៌នេះហ៎បងប្អូនចាបើបងប្អូនចូលចិត្តឈាមហាន់ប្រទេសសាច់គោនោះឲ្យក្រាស់ហើយពេលដែលវាបដូរទៅជាពណ៌ស្អាតហើយបងប្អូនដកសាច់គោនោះចេញពីខ្ទះភ្លាមចាកុំទុកនៅក្នុងខ្ទះក្ដៅអញ្ចឹងវានឹងនៅសល់ឈាមក្នុងបើសិនបងប្អូនអត់ចង់ឲ្យមានឈាមទេបងប្អូនចៀនឲ្យយូរដូចខ្ញុំទៅវានឹងអស់ឈាមពីក្នុងសាច់គោហើយចាទុកនៅលើខ្ទះក្ដៅឃើញគួរឆ្ងាញ់ណាស់បងប្អូនក្បួននេះអាចយកញ៉ាំជាមួយជ្រក់ក៏បានញ៉ាំលេងធ្វើជាគ្រឿងក្លែមក៏បានឬក៏ញ៉ាំមួយបាយសក៏បានដែរណាហើយក្បួននេះគឺនិយាយទៅគឺក្បួនខ្ញុំចេះតាំងពីដូនតាតច្រើនតចំនួនហើយអញ្ចឹងបងប្អូនយកក្បួននេះទុកបរៀនតដល់កូនចៅហើយបើគិតថាផ្អែមឬក៏ប្រៃអីអញ្ចឹងបងប្អូនកែដកគ្រឿងផ្សំថែមគ្រឿងផ្សំបន្តិចស្រេចលឺចិត្តបងប្អូនចាឥឡូវហ្នឹងគឺខ្ញុំថតពីលើ zoom មកទៀតហើយពណ៌វារៀងបដូរពណ៌កាមេរ៉ាខ្ញុំពេលដែលថតពីលើមកវារៀងពណ៌ស្អាតទេត្រូវតែដាក់កាមេរ៉ាជិតបានវាស្អាតអានេះគឺខ្ញុំចៀនឲ្យអស់ឈាមណាចាវាអត់មានឈាមទេសម្រាប់អ្នកដែលអត់ចូលចិត្តឲ្យមានជាប់ឈាមក្រហមអីហ្នឹងគឺត្រូវហើយតែសាច់គោហ្នឹងនៅតែផុយហើយឆ្ងាញ់អញ្ចឹងបងប្អូន
nè sạch cô nâng vậy tới khi nhom nâng tục viết classe nó không tu từ cọ và to tiết rồi dạ p 1 ថ្ងៃ tới 2 ថ្ងៃ tiết á chăm sãi khi nhom nâng chiên ao khơiอย่างchiêm mọi bong bồn mới lá đôi thằng này khác thì chơi chân nhâm sạch cô nó ở miền chít cả hôm không tịt tịt cha nè sạch cô xa đấy bong bồn anh ấy mình toàn cho mà dục ấy nè khi nhom tục classe mà màu hay khi vô mà chiên á anh ấy so là khi nhom mình toàn bàn chiên cứ po vì cả hôm sọt ăn mình tên nó bong bồn vậy tới sạch cô bà dương chơi cái bồn lại ngang đi hơi á bong bồn vô từ lụa cha nấu hàng ấy thưa ấy lụa mẹ bao nhiêu ấy cứ trời ấy cái bồn đó á hà lớn ní cứ nhom cắt ở bong bồn mưa là miền chít cái hòm tịt tịt nó không sát nhá ní cứ nhom chiên nó ngày bà tọt tiệt cha mà dục bắt lo mà dục hát nhom cào mới chiên chẳng chấm pua nè để cho chất chiêm khăng á cứ quậtหั่น sạch cố về để quật vẹt sạch cố ở khăn tịt chà về để quật chiến quật prai phơi khăng được khné bẩn té đời sao tại vì khá hình chừng cả hôm được hàng khăn viên đâu sao chiết hôm mình chiêm thì tịt được hàng khănแต่hàng cỡ cứ dương chiên được khné cứ dương đặt phơi khăng hay ô lược tè nứng hai chùm này tật cái han thang gravy đó cứ dương cũng trao lấy vô mà sôi lừa sạch cố cứ nấu tại mình rút chít ngắn nhé mong ổn cha hơi chừng po sạch cố ní cứ khi ông ban classe pi giúp nông tu tự có vì bắt đầu po bàn tay vì ăn khô chứ nè để sao vì thở chiết để chẹn cứ vì bắt đầu po chẳng bong ổn nó sừng kẹt khơi tháp để những classe pi giúp nông tu tự có cứ vì nó bắt đầu po nhóm vô vì mà thôi chia sạch cố nghiệt cứ buôn bọc nhóm ní thôi chia sạch cô phải lạ của bán thôi chia sạch nghiệt của bạn vậy tất cả buôn ní cứ buôn tranh bị đôn ta màu trắng bị đào màu chà che to cho ran chầm nón hơi vậy tới nhôm mầm bay buôn ní ban này tha nhôm mầm bay cái buôn ní ao bong ôn squall chứ á cái mầm bay ca sừng ngặt chân bong ôn nhiều pra từ hay bảo bong ôn cho hai ngày của bán nhóm bạn 2 ngày nhưng 2 lần mà sính đọc màu cầm đào với chất sập ông xa xé bà cực chỉ pha rần hái cứ mà rồi 27 pha rần hài bà cực chỉ ông xa xé cứ chất sập ông xa xé nhóm 2 vì là ngút cha bong ôn mơ khơi lần cả hóm á còn là tha pe để nhóm thọt trên phim sân nắng viện bà lư viện cụm chẳng khơi vì hình khmá đập pe dương tiền vì máu ở trong bà lư thường ngày cứ viên đâu ta cả hóm sạch khơi như bong ôn sẽ cùng giết miền Pra chiết kỳ mí cha sạch thịt kỳ mí ấy tế bật lạ khôn ai ha khôn ai miền làm máy nhằm tới cứ sọc phèo lò cha xong ở con xongรับการทำ đàn test naให้bàโจจัดในวิดีโอนี้ complete จด like និង subscribe YouTube channel របស់នាងខ្ញុំសង្ឃឹមជួបគ្នានៅវីដេអូក្រោយៗទៀតសូមជម្រាបលាបាយបាយ